តើទីក្រុងណាខ្លះក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលកកស្ទះចរាចរណ៍ខ្លាំងបំផុតបណ្ដាប្រទេសក្នុងតំបន់អាស៊ានបានក្លាយជាមូលដ្ឋានសំខាន់ថ្មីនៃការរីកចម្រើនសេដ្ឋកិច្ចក្នុងពិភពលោកដែលធ្វើឲ្យប្រទេសក្នុងតំបន់នេះជួបបញ្ហាប្រឈមនៃការកកស្ទះចរាចរណ៍យ៉ាងអាក្រក់ផងដែរបច្ចុប្បន្ននេះមានទីក្រុង3នៅអាស៊ីអាគ្នេយ៍ដែលស្ទះចរាចរណ៍បំផុតមានដូចជាទីក្រុងម៉ានីលជាទីក្រុងដ៏ធំទី2របស់ហ្វីលីពីនដែលមានប្រជាជនរស់នៅជាង12លាននាក់ការកកស្ទះចរាចរណ៍នៅក្នុងទីក្រុងមួយនេះក៏មិនចាញ់ទីក្រុងផ្សេងៗឯទៀតនៅក្នុងតំបន់អាស៊ីដែរលោក Daniel Fernando អភិបាលក្រុងម៉ានីឡាបានផ្ដល់បទសម្ភាសន៍មួយទៅកាន់កាសែត ABS News ថាម៉ានីលជាទីក្រុងធំទី2របស់ហ្វីលីពីនហើយប្រជាជនក៏ច្រើនណាស់ដែរបាននិយាយការកកស្ទះចរាចរណ៍វិញគឺសឹងតែរាល់ពេលទាំងអស់ទៅហើយមានពេលខ្លះកកស្ទះដល់ទៅ2-3ម៉ោងឯណោះក៏ប៉ុន្តែខាងក្រុងក៏កំពុងរកវិធីក្នុងការដោះស្រាយភាពកកស្ទះចរាចរណ៍ទាំងអស់នេះហើយទី2ប្រទេសឥណ្ឌូនេស៊ីទីក្រុងសាកាតាគឺជាទីក្រុងដែលមានភាពទាក់ទាញមួយនៅក្នុងតំបន់អាស៊ីទាំងសេដ្ឋកិច្ចវប្បធម៌និងកសាន្តនេះបើតាមការចុះផ្សាយ Indonesia Point សាកាតាគឺជាទីក្រុងជាប់លំដាប់ថ្នាក់ទី2ដែលមានភាពកកស្ទះចរាចរណ៍នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទីក្រុងមួយនេះមានប្រជាជនរស់នៅជាង10លាននាក់បើគិតត្រឹមឆ្នាំ2018ទី3ប្រទេសថៃបាងកកគឺជាទីក្រុងមួយដែលមានការកកស្ទះចរាចរណ៍ខ្លាំងបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បើយោងតាមការចុះផ្សាយរបស់កាសែតបាងកកប៉ុស្តការកកស្ទះទីក្រុងបាងកកបានចាប់ផ្ដើមពីព្រលឹមរហូតដល់ពាក់កណ្ដាលរាត្រីរាជធានីរបស់ប្រទេសថៃនាពេលបច្ចុប្បន្នមានប្រជាជនរស់នៅជាង9លាននាក់